บงนั้นจะเคยตามยูทูบนะคือเคยครั้งแต่เกดีแต่ในมายืนดิให้น้ำมวยทลบทัวเชียงนะสาบอันนี้หัวเธอมันซึนจังในเคยมาสมัยจังทัวร์ปวดประธานนี้ไปจิกัดสูเลยจริงมาซึนยืนอ่ะซึนยืนสเปียร์เคยขู่ธนาชาญบอกคือมุดเชิงมุดไอ้จังแต่นั้นเคยไกด์ขนาดนี้จังปีปองโกยุนสมัยกึศอะจังเจสงอมสายชิวมือตามยูทูบมือไอ้คลาสใช่ไหมบอกนะอันแถมมวยถึงมูนี่คือโปรเป็นแต่ได้ไปใจกระเตะครับบองปนบัดแต่มันพลอบเห็นไปใจกระเตะหรือก็ยังไอ้ยี่ท่าบองมันพลอบฉลองกัดการประดอกประดาชิแลกนะฟอร์มอลมวยเตะชิแลกนะพลาวการมวยเตะปนตายไปใจกระเตะปิงในขนมอันแถมนี่ถึงอ๋อทอดมาดาบองปนยืงกลมร้อนนะได้เมียนเนี่ยเมียนสมัติเพียบเนี่ยเมียนดงของการไก่ชนายแบบนี้ให้ประสันบองปนเจ๊แต่ยี่ท่าโอ้ยืงไก่ชนายเจ๊ข้อไปใจกระเตะแบบนี้แบบนู้นอันนั้นวิจารณ์มวยได้ยืงกระทาวิจารณ์บังอาจมันต่อยหายบองปนเคยอันแถมไก่ชนายนี่เฮ้บองปนhai bom ôn côngฉลองนะนี่คือจิกาไก่ชนัยเราบอกโกนขมายเราบอกยืงตีโกนขมายเราบอกยืงมันเนี่ยตีท้ายแต่ไอ้ไก่ชนัยอัตระนี่ไทยมันแต่งไอ้ยุงมาปราบานการเงี้ยเฉินตีพองการเงี้ยเราบอกเวียบอมโอนมันถมแต่ไอ้จัวบานนี่บอมโอนอันนี้คือไทยมันแต่งไอ้กัดสมัยบานตียืงหนึ่งหลุมอัดเปะปอนจมูกเนี่ยแถนี่ถ้าตาการเงี้ยได้แถนี่ไอ้ช่วยบานรวมจมูกหนึ่งไปใจกับตีได้เถอะโบกจมูกหนึ่งติดในขนมกาไก่ชนัยมีนใส่คลาบอมโอนจูบจมูกหนึ่งเนี่ยจุ่มนี้แต่บองโปรก็จีเนี่ยบังการก็จีเนี่ยไก่ชนัยอัดแถนี่แต่มาดองบอมโอนสู้บ้องนี่คือจีเนี่ยไก่ชนัยอัดแถดอโตจนลังมวยนี่ให้บองโอนประมาณเต้าบ้องงุนไปพายจีบอลมาต้อนมาต้อนนี่แซ่บ้องไอ้จุ่มยิ้มชุ่มชุ่มบ้องโอนยืงติดบ้านยมจุ่มชุ่มให้แม่บ้องให้สับไงยมรู้ในภูมิบนนี้แซนเจดำหนักตระยังแบบในขนมสระไอ้ได้สระพนมกระวางของแขกปูซับบ่ยืงมันแผลถ้าไก่ชนัยคือยืงกระทาจีอัตระได้ยืงนอมโจลหรือก็แผลบอกกีมาพวกออริจินอลเมนี่บ้านปอนตายเทียดปึ๊ดคือจีกาไก่ชนัยหรือบ้องให้ได้บ้านจีบ้องมีนกลุ่มเน็ตไก่ชนัยแบบนังมาบ้องตะโบนั้นจะเคยตามยูทูบก็นะคือเคยครั้งแต่เกดีแต่ในมายืงดิคือพิจารณาคือครั้งไทยไอ้จังนะmuốnให้พิจารณาคือรบให้น้ำมวยทลบทัวเชียงนะสาบอันนี้หัวเธอมันซึนจังในเคยมาสมัยจังทัวร์ปวดประธานนี้ไปจิกัดสูเลยจริงมาซึนยืงซึนยืงสเปียร์เคยขู่ธนาชาญบ้องคือมุดเชิงมุดไอ้จังแต่นั้นเคยไกด์ขนาดนี้จังปีปองโกยุนสมัยกึศอะจังเจสงอมสายชิวมือตามยูทูบมือไอ้คลาสใช่ไหมบ้องนะปลายรอไงนั่งประสิทธิภาพอย่างไรได้ยี่สูบ้องยี่สูเชียงยังไปเชียร์ไปเลยให้วิอัศมีกูธนาวันนี้ยังมีกลุ่มโรบมีไอ้ตำเตาบะเกยจังนะบ้องนะก่อนทางนี้วิเป็นเชียร์บอสสินเด้ก่อนจะมีไก่ชนะก่อนทางเธอไม่เอาวิสูตรงการปราบปรามตรงนั้นบ้องอันนี้ยังไอ้โอ้สมอยังไอ้จูยังไอ้ดับแปลรุ่นให้ยังกบบานให้กบไปแจกดอกบานนะบ้องยังเหมือนแต่กัดสมาบานนี่ไหมเนี่ยบ้องนี่ยังดอกบานนี่บ้องนี่ยังกระลาวีนี่ไกลกระลานี่บ้องนะนั่นไงแต่จังยังตระการดอกดับแปลนั่นไงปนก็ทับไปแล้วยังตอนมีนี่ตอนถ้วยวันนี้กลุ่มรุ้งคือตระแต่มีหนึ่งอ๋อมาชุดวีกระไรน้ามาซึนโกยุนบ้องหรือยังโยต่างอ๋ออันนี้มันซึนโกยุนบ้องด้วยข้างในนี่อันนี้ปองอันนี้แค่ปองอ่ะอันนี้ปองโกยุนนี่คือเจนนี่คือโกยุนเจจังยึดดอกไดวีเจนเมาส์ให้ยืงโยมเอาดำลายจะเป็นยังต่อสาซียังติงได้จะมาฟื้นใช่ไหมยังโยมมารีบเป็นแต่โกยุนนี่จ่าตีโกยุนจ่าบอกโกยุนเก็บปลาอยู่ชนะยังตื้อแต่ตัวติงยังมั้งยังโยมมาไก่ชนะเป็นบางติงมาปีน้ำมาซึนโกยุนพิจารณายังติงปีเนี่ยติงใจยังตื้อภูมิยังใจก่อนเนี่ยน้องชายดีเย่ปนท้ายได้ไล่ยังไก่ชนะแต่มาซึนโกยุนมวยเดย์จ๊อกแขวปีนุบองมีนไก่ชนะไอเซงต่อติดหรือก็บองมีนบ่มเปะไอเซงต่อติดมีนบองมีนนี่ยังเปะปองโกลานนี่บองเนี่ยจ๊อกได้ไล่คือเซงติดโดยเชื่อไซส์รีเซงที่ได้วิเมนชื่อเครื่องสำคัญนะอุทิศเขาโดยกองไก่ชนะยังไม่ได้บ้างยีรู้ยังติงได้บ้างโดยอันนี้กันตะบูนี่ยังติงได้เลียดหรือมือก็ได้กันเดลมูสังไซบ้างมูสังไซทมนั้นยังโยมยังกัดยังเวียวีมอยังทั่วตาตามเอาไว้ได้ยังช่างบ้าจนขั้นมีได้จ่าคลาต้องได้ทำไมคลาจากหลายตัวบอกเวียนี่อันนี้ยังโยมมาปีได้นาได้บ้างได้ซายังกิลุมซาได้เวได้เอยังโยมมาเรียนแต่บ้างมนเปได้วิจัยจือรูปเรียงแบบนั้นคือการลังปีกาได้ยังดีไซน์ยังใหญ่แล้วยังรัชนาบอกวิหารยังได้เลียดทำได้เด็กก่อนนะยังโยมแบบกุ้มอันนี้มันโยบอกเกมาไกลนั่นคือยังทั่วยอดได้ยังมากัดทั่วจีรุจีเรียงมาได้ให้เชื่อเราเราเป็นกลายตัวขังเลยนี่เว้ยนั่งไก่ชนะถึงอ๋อบ้องแสดงทั่วกุมลังถึงอ๋ออันนี้เครื่องน่าใส่เนี่ยนี่อันนี้เครื่องบอกเกนี่อันนี้บอกเกบอกเกว่าอ๋อแจ้งนี่แสดงยังทั่วบ้องจะเรียบกลุ่มไอ้ถึงอ๋อเครื่องกุ้มคือเอาไว้ได้ยังทั่วบ้านยังติงกีบัดถัดได้แจ้งไอ้นั่งยังกัดทั่วกลุ่มไอ้ถึงอ๋ออันนี้เทียบจู่มวยนึงมาเส้นกัดสมาร์ทธรรมดามวยน่าจะดังเจียงยิงปลานี้วีไอชนะชนะเจียงวันนี้วีมันสุดให้ยืนเบิกบอไปเลยเตยืนอดดาเตกันถอยการฮอตคลาไอ้กลัวธนาคลานั่งกันปันนั่งเตบัดถ้าเบิกการปลาตั้งวีพาพายคนนี้การซีสังไอ้ยังแต่การจำนายอันนี้ไปจะออกตะกี้แต่อันนี้วีอัดวีให้เนาะอันนี้วีเตอร์โอโต้อันนี้วีเยรุ่มวีตัวบานสถานพิบดี
មានសន្តានភាពមានដីកលុកលាក់ដីអាចណាស់នេះវាបាក់ចូលអានេះជីកបិទរបស់វាណាបងអានេះច្រាំស្មៅគឺម៉ត់ដល់បាទធ្វើដំបងមុតតែយើងវាយទៅវាទៅថ្មទៅអីខ្លះចឹងទៅរបស់កែច្នៃបងប្អូនយើងមិនមែនប្រើបានតែមួយមុខងារដូចអ្វីដែលយើងធ្លាប់ឃើញកន្លងមកដូចជាអធិរបស់គេមានតែមួយមុខងារនេះវាជាផលប្រយោជន៍មួយដែរហើយក៏ជារឿងមួយល្អដែរសម្រាប់ការកែច្នៃបងប្អូនហើយក៏សរសើរបងប្រុសដែរមិនធម្មតាទេបាទមានគំនិតកែច្នៃហើយក៏មានគំនិតធ្វើយ៉ាងណាឲ្យការងាររបស់យើងកាន់តែងាយស្រួលណាបងចេះធ្វើអញ្ចឹងយូរណាស់យូរដែរបងយើងអានេះគាត់មិនចេះធ្វើអញ្ចឹងណាខ្ញុំចេះផ្សារឲ្យចេះជួលម៉ាស៊ីនអីចឹងណាបាទធ្លាប់ធ្វើជាងម៉ូតូពីមុនមកដល់ប្រអាកចឹងទៅក៏ធ្វើការធម្មតាផ្ទះគេយកម៉ាស៊ីនយើងចាំដលងចាំអីយកមកធ្វើអញ្ចឹងចេះធ្វើទៅណាបងណាហ្នឹងហើយប៉ុន្តែការស្រឡាញ់នោះហើយការចង់នោះវាចង់ពេកចង់ផលិតបានដែរដូចគេអីដែរណាចង់ឲ្យមានជាលក្ខណៈបច្ចេកទេសដែរប៉ុន្តែគាត់ថាខ្វះការសិក្សាអញ្ចឹងណាបងគាត់ថានេះជាការស្រឡាញ់ឲ្យធ្វើទៅតេស្តហើយនឹងមើលទៅតាម YouTube ផងហើយតាមជាងហ្នឹងណាវីដេអូគេមានអញ្ចឹងចេះលួចមើលទៅហើយយកមកសាកទៅប៉ុណ្្នឹងទេអានេះនៅពេលដែលយើងធ្វើមកហើយមកចប់ហ្មងណាហើយជាចំណាយពេលប៉ុន្មានបងបើយើងមានសម្ភារៈគ្រប់ក្នុងមួយគ្រឿងនេះអាចមួយខែតិចគ្រឿងភាគច្រើនដែលយកមកពីណាដើររកតាមជាងបងឧទាហរណ៍សារាងអីចែកទិញពីជាងមកសារាងណាបងសារាងនេះសារាងបោះអត្រាអានេះបោះស៊ីនបោះអត្រារបស់គេណានេះរបស់គេហ្នឹងបាទអញ្ចឹងមានន័យថាកាប់សាច់ចម្រុះមានទាំងមានពងឡានតូចមានកលេឡានតូចមានសាបឡានធំឡានតូចយកមកច្រើនចាយទុនអស់ហ្មងទៅបងអានេះចាយទុនអស់អីក្រែលដែរការដែលធ្វើបែបនេះដំបងឡើយយើងធ្វើអញ្ចឹងតែម្ដងឬក៏យើងចាប់ផ្ដើមភ្លាមយើងប្រសេះដំណើរការបែបហ្នឹងភ្លាមតែម្ដងធ្វើដំបងកម្រងបំពាក់ជាមួយសាពៀនទេដល់ពេលសាពៀនវាមានបញ្ហាដែលយើងយកកាត់ទៅឆេះសាពៀនអញ្ចឹងវាដំណើរការតប្រើកលេអញ្ចឹងយើងមានកែដែរជួនកាលនេះដូចអាឡែងលើសាក់ស៊ីតម្រជាងម៉ាស៊ីននេះដំបងទៀបទេបាទដល់ចឹងដាក់កលេនេះអត់កើតអញ្ចឹងកាត់សាមីវិញដើម្បីដាក់ពងដាក់កលេអញ្ចឹងវិញយើងមានការកាត់មានការកែសម្រួលខ្លះដែរមិនអត់ទេមិនធ្វើមកបានជោគជ័យអញ្ចឹងមានន័យថាមុនពេលដែលបានទៅជាអធិមួយគ្រឿងនេះហ៎បងប្អូនឆ្លងកាត់ការកែឆ្លងកាត់ការដែលខុសច្រើនដងដែរបាទបងមិនចេញមកភ្លាមអញ្ចឹងភ្លាមទេហើយអានេះអីគឺយើងធ្វើខ្លួនឯងដែរណាបាទធ្វើខ្លួនឯងអត់មានគំរូទេគឺអង្គុយគិតខ្លួនឯងឃើញអញ្ចឹងតែម្ដងចង់និយាយថាវាមានគំរូខ្លះបាទខ្ញុំមើល YouTube ខាងរ៉ុបគេធ្វើអូខេបាទគេមានរូបចែកគេមិនធ្វើវីដេអូទេចេះលួចមើលទៅហើយក៏សាកល្បង បាទតែសាកទៅវាមានខុសមានត្រូវដែរបាទពូកបិតនេះមិនចេះធ្វើត្រូវទេពិបាកធ្វើណាស់អញ្ចឹងបាទធ្វើខុសវាកាត់អត់កាត់ទេអញ្ចឹងម៉ាស៊ីនដាក់ទៅលុតបាទកបិតនេះវា28គូបើតាមការកណនាឬក៏បងធ្លាប់ធ្វើមួយហិកតាវាកាត់បានយើងប្រើពេលប៉ុន្មានហិកតាយើងអាចប្រើពេលយ៉ាងតិច4ម៉ោងវាទៅតាមប្រភេទដីដែរណាដីស្មើហើយជា4ម៉ោងទៅ5ម៉ោងគឺស្អាតហើយអធិមួយទាំងមូលនេះគឺពោពេញទៅដោយបច្ចេកទេសបងប្អូនបិទតែមិនធ្លាប់រៀនបច្ចេកទេសឬក៏យើងអាចនិយាយថាបងមិនធ្លាប់ឆ្លងកាត់ការបដោះបដាជាលក្ខណៈ formal មួយទេជាលក្ខណៈផ្លូវការមួយទេប៉ុន្តែបច្ចេកទេសពេញនៅក្នុងអធិនេះទាំងអស់អតីតកាលជាអ្នករៀនបច្ចេកទេសឬក៏បែបណាពីដំបូងធ្វើធម្មតាទេរកស៊ីធម្មតាទេអត់មានកំណត់អីណាចង់មកធ្វើចឹងឲ្យដាក់គម្រោងឲ្យលក់ទេណាទៅដំបូងហ្នឹងទៅនៅចាំចការគេដែរទេកូវីដហ្នឹងមិនដឹងទៅធ្វើអីព្រោះគេបិទការដើរហើរមួយរយៈហ្នឹងក៏មានកន្លែងចាំចការទៅកាត់ខ្លួនឯងអញ្ចឹងវាបាក់ម៉ាស៊ីនហ្នឹងឃើញគូថាច្រើនមានគូយន្តខ្លួនឯងអញ្ចឹងសាកមើលបណ្ដោយទៅដំបូងមិនសាកពីអត្រានេះទេណាសាកអូរមាក់អូគូអាគូយន្តនឹងត្រៃអូបាទម៉ាស៊ីនពីក្រោយមួយអញ្ចឹងណាអូដល់ពេលមើលតាមក្នុងរៀងពិបាកញ៉ៃច្រើនម៉ាស៊ីន2ហើយត្រូវការបើកញ៉ៃបាក់បត់អញ្ចឹងមិននឹកឃើញតែកែឆ្នៃជាគោលអត្រាបណ្ដោយទៅអញ្ចឹងមានន័យថាបត់ពិសោធន៍បរិញ្ញាមនុស្សមែនបាទដោយសារតែពិបាកក្នុងការដែលយើងកាត់ហើយក៏ដឹងថាវាអាចនឹងមានគ្រោះថ្នាក់ច្រើនបាទហើយខ្លួនឯងក៏ធ្លាប់ជួបដែរណាតែសំណាងល្អក៏នឹងអត់ដៃដែរត្រូវបងបាក់អាម៉ាស៊ីននោះត្រូវធ្លាប់បាក់ដៃបណ្ដោយហើយបាក់ដៃវាចេះទៅខាងបើវារះមកចំមនុស្សគ្រោះថ្នាក់គំនិតមួយនេះមិនធ្លាប់បានទៅមើលខាងណាទេគឺដោយសារតែបត់ពិសោធន៍ខ្លួនឯងផ្ទាល់ទើបអាចបង្កើតបានដូចជាបែបនេះបានបាទយើងបត់ពិសោធន៍ថាវាពិបាកហើយដល់ធ្លាប់មើលទូរស័ព្ទអីទៅឃើញតាម YouTube អញ្ចឹងណាហើយក៏បើកឲ្យស្រាវជ្រាវធ្វើទៅដោយសារមានឧបករណ៍ខ្លះតិចតួចដែរមានទៅកាន់ទៅអីចឹងទៅមានប៉ុស្តិ៍ផ្សាយអញ្ចឹងក៏ចាប់ដើមគំនិតថាធ្វើដោយទៅហើយវាគូផ្សំមានដងបាទបើនិយាយថាពីការប្រើវិញគឺមួយកំភ្លេតែម្ដងមែនទេបាទអាចនឹងមានផលប៉ះពាល់អីអត់បើរឿងការប៉ះពាល់ដូចអត់មានអីប៉ះពាល់ផងបងបើយើងយកទៅប្រើជួកាត់ស្មៅហើយនឹងដឹកអូបាញ់ថ្នាំបាញ់អីក្នុងចកាពងទៅដំណើរការកាត់ស្មៅធម្មតាតើអាចមានគ្រោះថ្នាក់ដូចឧទាហរណ៍បាក់អាផាលវាដូចយើងអាប្រដាប់កាត់ស្មៅដែលយើងប្រើដៃអញ្ចឹងណាអាចមានបញ្ហាចឹងអានេះចង់និយាយថាឧទាហរណ៍ថាវាដាច់ខ្ទាតថ្មវាត្រូវយ៉ាងម៉េចគឺអត់មានបញ្ហាដល់យើងទេព្រោះថាវាមានកម្របដៃកម្រាស់ចិត្តមកហ៊ុនថ្មខ្ទាតមកវានៅក្នុងហ្នឹងទេវាអត់មកចំមនុស្សទេហើយអានេះបើខ្ជះមកក៏ខ្ជះទៅមុខចេះដែរបាទតន់បងវាអត់ចេះទៅក្រោយទេអញ្ចឹងបានថាវាអត់មានគ្រោះថ្នាក់ស្អីលើនឹងក្រោយ
ដល់វាកាត់ទៅវាបាច់ទៅមុខទេ ទាំងការធ្វើទាំងការគិតអីគឺគិតរួចអស់ បាទទី1សុវត្ថិភាព បាទ ពីរនឹងការប្រើប្រាស់ឲ្យស្រួល ចុះពាក់ព័ន្ធមួយលបឿនលឿននេះបង រឿងលបឿនពាក់ព័ន្ធនឹងពូលីនេះបង អញ្ចឹង ពូលីនេះដោបាននេះពូលីនេះពាក់កាស្មៅគឺវាតូច ហ្នឹង ហើយបើយើងចង់លបឿននេះធំអញ្ចឹងបងនេះ អូហ្នឹងយើងដូរអាហ្នឹងហ៎ បាទឧទាហរណ៍យើងចង់អូអីក្នុងចកាយើងប្រើទេ សម្រាប់ថ្ងៃក្រោយបងចង់អភិវឌ្ឍវាឲ្យមានលេខដូចគេអធិដូចអីដែរអត់ បើថាកំណត់នឹងចង់ហើយ បាទ ប៉ុន្តែវាអត់មានអីត្រូវកើតទេវាមានតែទី1មានកែពូលីហ្នឹងទេ បាទបាទ វាអត់មានស្ពឺដូចអត្រាណា បាទ បើអត្រាគេមានប្រអប់លេខគេប៉ុណ្ណាហើយមក បាទ មានលេខរបស់គេស្រេច បាទ គេធ្វើតម្រូវស្រេចតែយើងកែច្នៃមានអីពងវយន្តវាមានប្រមាណលេខគឺប៉ុណ្ណឹងហើយគាត់តែកែលើពូលីកែអីចឹងទេ បាទ អាហ្នឹងដើម្បីបន្ថយលបឿនវាតែប៉ុណ្ណឹងទេ បាទចុះសម្រាប់គំនិតបងថ្ងៃក្រោយចង់អភិវឌ្ឍវាបន្តទៀតយ៉ាងម៉េចឬក៏អាចថាយើងមានគំនិតបែបណាទៀត ធ្វើលើក្រោយគឺធ្វើឲ្យស្រួលកាន់តែស្រួល អូ ព្រោះដំបូងយើងធ្វើមកវាមិនបាន 100%ទេយ៉ាងច្រើនបាន 70-80% ទេអញ្ចឹងកែសម្រួលទៀតព្រោះនេះវាអត់ទាន់ដូចថាយើងវាមិនទាន់ពេញចិត្តថានៅថាស្អាត 100%ទេអញ្ចឹងនៅកែសម្រួលទៀតលើក្រោយទៅយើងចង់និយាយថាធ្វើម៉េចឲ្យអ្នកយកទៅប្រើស្រួលយើងប្រើស្រួលបណ្ដោយ បាទ បាទបងហ្នឹងគឺកែថែមទៀត តនបង ទៅអាប់ដេតវាឲ្យថ្មី ធម្មតាបងប្អូនយើងកម្រណាស់ដែលមានអ្នកមានសមត្ថភាពអ្នកមានដុងក្នុងការកែច្នៃបែបនេះហើយប្រសិនបើបងប្អូនចេះតែនិយាយថាអូយើងកែច្នៃចេះខុសបច្ចេកទេសបែបនេះបែបនោះអានឹងវាជារឿងមួយដែលយើងគិតថាវាជាការបង្អាក់បន្តិចហើយធម្មតានៅកន្លែងនេះការងាររបស់យើងគឺយើងធ្វើដោយចេញពីបេះដូងមែនទេបងទី1ទី2សុទ្ធតែជាការកែច្នៃដែលធ្វើយ៉ាងម៉េចឲ្យបងប្អូនយើងគាត់ងាយស្រួលក្នុងការប្រើប្រាស់ទេប៉ុន្តែបើសម្រាប់ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនអរគ្នាយើងធ្វើម៉េចយើងជួយជំរុញយើងលើកទឹកចិត្តសម្រាប់អ្នកដែលមានគំនិតកែច្នៃដូចជាបងប្អូនអញ្ចឹងនេះគឺជាសមិទ្ធផលមួយដែលយើងនិយាយថាយើងអត់បានកូពីពីផ្ទះលេខ2យើងអត់បានកូពីមកពីផ្ទះលេខ3ណាមកទេគឺកើតឡើងពីការកែច្នៃរបស់បងប្រុសផ្ទាល់តែម្ដងហើយត្បិតតែគ្រឿងមួយចំនួនយើងអាចធ្វើបានមែនបងប្អូនប៉ុន្តែអ្វីដែលយើងអាចធ្វើបានគឺមានច្រើនមែនតើហើយនៅក្នុងនេះការងារដែលបងប្រុសគាត់ធ្វើគឺបច្ចេកទេសក៏ច្រើនដែរបិទតែមិនធ្លាប់ឆ្លងកាត់ពីបច្ចេកទេសប៉ុន្តែខ្ញុំស្ដាប់មើលទៅបច្ចេកទេសក៏មិនធម្មតាដែរប្រសិនបើគិតថាល្អខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាឲ្យតម្លៃជួយគ្រប់គ្រងរបស់ពួកគាត់ទាំងទឹកចិត្តក្តីទាំងអ្វីដែលបងប្អូនអាចជួយបានតាមលទ្ធភាពដើម្បីឲ្យគាត់មានលទ្ធភាពក្នុងការបន្តការងារនេះបន្តទៀតបងប្អូនតើបងអាចនឹងថ្ងៃក្រោយទៅបងចង់បរិយាវាបន្ថែមទៀតអត់ ហ្នឹងចង់បងប៉ុន្តែគាត់ខ្វះធនធានយើងមិនដឹងថាគិតមិនមានធ្វើតាមដំណើររបស់យើងទេបងមានខាងក្រសួងខាងណាគាត់ចង់យកខ្ញុំទៅបណ្ដុះបណ្ដាលអីខ្ញុំទៅបង ឬក៏មានរោងចក្រណាមួយគាត់ចង់ឲ្យបងប្រុសទៅធ្វើជាលក្ខណៈបច្ចេកទេសដែលមិនខុសបច្ចេកទេសតែម្ដងគឺបងប្រុសនឹងទៅភ្លាមតែម្ដងតើវានៅមានចំណុចអីខ្លះដែលយើងត្រូវកែលម្អហើយចំណុចអីខ្លះដែលយើងអាចថាមានល្អប្រសើរហើយ វានៅមានខ្លះដែរបងវាមិនអត់ទេយើងធ្វើទៅកុំឲ្យវាញ៉ៃញ៉ៃមើលមកឲ្យវាឲ្យស្អាតអញ្ចឹងណាអញ្ចឹងខ្ញុំត្រូវថ្ងៃក្រោយខ្ញុំត្រូវកែវាថែមទៀតបញ្ហាដែលខ្ញុំធ្វើរាល់ថ្ងៃនេះมันជាបញ្ហាប្រហែលទេសម្រាប់ខ្ញុំបាទតែខ្លាចថាបើយើងយកឲ្យអ្នកប្រើប្រាស់វាអាចនឹងមានបញ្ហាហានិភ័យថាគាត់មិនដឹងថារបស់កែច្នៃវាអត់មានអ្នកណាចេះទេទី1អញ្ចឹងបើកែច្នៃហើយត្រូវអាចជួយជុលបានអត់បើសម្រាប់ខ្ញុំធ្វើឲ្យជួយជុលកែឲ្យមានព្រោះថាយើងធ្វើហើយបើអត់គ្រឿងបន្លាស់ទេក៏អត់កើតដែរមានតំណែងទេបញ្ហាសម្រាប់ខ្ញុំណាហ្នឹងហើយប៉ុន្តែបើថាឲ្យល្អដូចបោះកេស៊ីន 100% ខ្ញុំអត់ហ៊ានធានាទេកាត់បានស្អាតមែនតើបងប្អូននេះកាត់មិនដល់ប្រហែលជាខ្ទង់10នាទីស្រួលបួលហងបងប្អូនមើលបានដីប៉ុណ្ណាប៉ុណ្ណីហើយបងប្អូនមើលនេះតាមកន្លងតាមជួររបស់វាស្អាតមែនតើបងប្អូនឃើញទេនេះហើយបើនិយាយថាពីស្មៅវិញបងប្អូនឃើញទេកាត់ឡើងរៀបស្អាតមែនតើនេះបើសិនឧទាហរណ៍យើងកាត់នៅក្នុងសួនឬយើងកាត់នៅក្នុងចកាយើងវិញគឺល្អមែនតើបងប្អូនហើយនោះបងប្អូនឃើញដំណើរការរបស់វាបងប្អូននោះហើយនេះមានថ្មមានអីបងប្អូនឃើញទេមកទៀតមែនទេប៉ុន្តែវាអត់ទៀតទៅក្រោយទេគឺទៀតមកមុខវិញបងប្អូនមើលនេះបាត់វានឹងអូវិលល្អមែនទេបងប្អូននេះបបអានេះម៉ាស៊ីនកែច្នៃទេបងប្អូនណាប៉ុន្តែប្រសិទ្ធភាពដំណើរការវាគឺល្អមែនតែម្ដងបងប្អូនហើយបងប្អូនឃើញទេការកាត់មិញគឺតែមួយផ្លែតទេកាត់បានដីមិនស្ទើរទេបងប្អូននេះហើយនេះមិនមែនចេះតែថាដំណើរការរបស់វាបៀបម៉េចឬយើងចេះតែនិយាយតែប្រសិទ្ធភាពវាអត់មានទេណាបងប្អូនគឺមកកាផ្លេណ៎តែម្ដងបងប្អូនបើសិនជាមានដុំថ្មអីគឺវាទៀតទៅមុខជាបាទវាទៀតជះទៅមុខយើងមើលលើកបិតរបស់វាដូចជាអត់អីដែរបងអត់អីបងត្រូវថ្មតិចតួចអត់បញ្ហាទេហ្នឹងហើយព្រោះអានេះវារស់បិទវារស់បាទជាចុងក្រោយបងមានពីអីជូនបងប្អូនយើងដែលកំពុងទស្សនាវីដេអូនេះតិចចុងក្រោយអរគុណបងប្អូនដែលធ្លាប់ទស្សនាខ្ញុំកន្លងមកតាមដានខ្ញុំកន្លងមកអរគុណច្រើនដូចធ្លាប់ដឹងអានេះជារបស់កែច្នៃហើយបងប្អូនក៏មិនមែនជាអ្នកជំនាញអ្នកខាងបច្ចេកទេសអីទេគ្រាន់តែបងប្អូនកែច្នៃលក្ខណៈប្រើលក្ខណៈគ្រួសារទេបាទអញ្ចឹងណាបងបើមានបងប្អូនណាគាត់មានបច្ចេកទេសដែលល្អជាងបងប្អូនអីជួយឲ្យមតិឬមួយជាយោបល់អី
អូនផងបាទ បាទជាកំណត់ស្ថាបនាបងណា បាទសិនកំណាហើយបើបងប្អូនមានចំណាប់អារម្មណ៍ចង់សួរពីម៉ាស៊ីនទំនាក់ទំនងអីចង់ឆ្ងល់បញ្ហាអីបងប្អូនអាចតាក់ទងមកលេខខ្ញុំផ្ទាល់បាន បាទ 066 800 484 បាទមាន Telegram ទេបង អត់មាន Telegram ជាប់ឥឡូវតអត់ដោះតាម account Facebook របស់ខ្ញុំ អូមាន Facebook account ឈ្មោះហេងម៉ាក់តាំងរូប profile គាត់ត្រាំងផ្ទាល់ អត្រនេះផ្ទាល់តែម្ដងបងណា បាទ អញ្ចឹងអរគុណច្រើនបងណា បាទ ជំរាបលាបង